بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاتهอัลฮัมดุลิลลาห์ยังต่อเมเรียนบ่อยังการบิมัสลมิงจุมวิญปัญหาเพียบเจริญในเตาเฮดจุมพุอัลลอฮฺสุบฮานะจ๊ะตามระยะเอาไว้ได้รอสู่ลุลลอฮฺให้สลามบานนอมมอกจะนึกขนมเมเรียนการบิมัสลมิงยังคืนตาฮะเดห์มวยได้นอมมอกโดยอิบนุอับบาสรดิยัลลอฮฺอันฮุได้กอดบานปุ่นยุลตะเลอกาดายสมัยนบีนูอะลัยฮิสสลามดำลายดายประกาศชริกะฮ์ឡើងคือโดยสาแต่อิบลิสเวตะกายลุมออคือแต่ลุมออสถานภาพ1ដើម្បីឲ្យមនុស្សសម័យនោះទទួលស្គាល់ក្រោយមកបានដល់ដំណាក់កាលជាបន្តបន្តមកទៀតคล้ายទៅជាយកធ្វើការជ្រឹកអល់ឡោះតែម្ដងគឺរូបភាពដែលអ្នកដែលស្លាប់ទៅសម័យនោះគឺសត្វតែជាមនុស្សដ៏ល្អក៏ប៉ុន្តែបណ្ដាអ៊ីបលីសនេះគឺគាត់តែងតែរកឱកាសនេះដើម្បីទាញមនុស្សទៅរកការធ្វើអ៊ីបាដាតចំពោះគូបូតចឹងដើមឡើយមិនមែនជាការទាញទៅរកការធ្វើអ៊ីបាដាតបន្ទាន់ភ្លាមទេក៏ប៉ុន្តែគាត់ទាញយកមនុស្សឲ្យទៅកន្លែងគូបូតអ្នកសល់លេះនោះដើម្បីជាការលើកបន្ធំដែលទាញយកអារម្មណ៍មួយថាដើម្បីលើកដំកើងអតីតអ្នកដែលនៅរស់ជារយរយលុនស្វាលេះនោះគឺតែងតែទៅកន្លែងគូបូតនឹងឯងដល់ពេលអស់ពីសម័យនឹងទៅដល់សម័យកូនកូនរបស់អ្នកទាំងអស់នោះឡើងមកគឺជាប់ដិតដាមនៅបញ្ហាត្រង់ថាកាលឪពុកគាត់នៅគឺតែងតែទៅគូបូតរបស់អ្នកស្វាលេះទាំងអស់នោះឯងពេលនោះគឺវិការវិវត្តនៃការដែលទៅគូបូតនោះវាទៅជាការចាំបាច់ដល់ក្រោយមកអ៊ីបរ៉ាហ៊ីមនឹងបន្ថែមថាការលពុកឯនៅនេះគឺជាអ្នកដែលសុំទៅអើពីមយិតនេះព្រោះអ្នកនេះជំនួសល្អជាមួយជាពីរអញ្ចឹងវាកើតឡើងទៅជាប្រការសេរិកតែម្ដងចេះនេះគឺជាអ្វីដែលអ៊ីបនអាបាសគាត់បានបញ្យលប្រាប់ចេះយើងឃើញថាតាមរយៈហាឌីសនេះឬក៏តាមរយៈអាសារបស់អ៊ីបនអាបាសនេះគឺយើងអាចទទួលស្គាល់ថាហេតុផលដំបូងដែលនាំឲ្យសេរិកនៅអល់ឡោះជាម្ចាស់នេះដោយសារតែមនុស្សយកចិត្តទៅដាក់ចំពោះរូបសំណាកដែលវាមិនមែនជាតួអង្គដែលខ្លាំងពូកែហើយបែរទៅជាចាត់ទុកម្ដងបន្តិចម្ដងបន្តិចហើយជាពិសេសកាលសម័យពពួកយេហេលីយ៉ាស់សម័យនប៊ីយើងមូហាម៉ាត់សាឡាមនេះគឺតែងតែយករូបសំណាកនឹងមកដាក់នៅផ្ទះរបស់ខ្លួនដល់យូរយូរទៅវាទៅជាការធ្វើអ៊ីបាដាតចំពោះរូបសំណាកនេះឯងដែលខុសពីអ្វីដែលអល់ឡោះបានប្រើត្រូវធ្វើអ៊ីបាដាតចំពោះអល់ឡោះតែមួយអត់មានត្រូវធ្វើអ៊ីបាដាតចំពោះអ្នកផ្សេងទេចឹងយើងឃើញថាដោយសារមូលហេតុនេះដែលមនុស្សបន្ធំអ្វីមួយដែលមិនមែនជាការពិតនេះហើយដែលជាហេតុផលមួយនាំឲ្យខ្លាចទៅជាសេរិកនឹងអល់ឡោះជាម្ចាស់ដោយគិតថារបស់នេះឬក៏អ្វីមួយនោះទាញយកផលប្រយោជន៍សម្រាប់គាត់បានហើយជួយការពារគាត់មិនឲ្យពីគ្រោះថ្នាក់បានដល់អញ្ចឹងវាទៅជាជំនឿទុកចិត្តលើរបស់នោះតែម្ដងនេះហើយជាហេតុផលដែលផ្ដើមចេញអំពីប្រកាសសេរីគឺហេតុផលនេះឯងតែយើងឃើញថាផ្ដើមដំបូងនេះគឺនៅសម័យនប៊ីនោះអាគិតបន្ទាប់ពីសម័យនប៊ីនោះមកគឺការសេរីនេះគឺកើតឡើងតគ្នាតែម្ដងហើយវារឹងពឹងរហូតទៅដល់ពេលបច្ចុប្បន្ននឹងទៅនឹងទៅអនាគតគឺតែងតែនៅជាប់ដិតដាមប្រកាសសេរីនេះឯងចំណុចទី2តាមរយៈអាសារអ៊ីប៊ុនអាបាសយើងឃើញថាសៃតានដែលជាសត្រូវរបស់អល់ឡោះជាសត្រូវរបស់មនុស្សលោកទាំងអស់គឺតែងតែយកឱកាសគ្រប់ជំហានទាំងអស់ដើម្បីអូសទាញមនុស្សយ៉ាងម៉េចឲ្យធ្លាក់ទៅក្នុងនរោអវជេសដូចវាដែរអញ្ចឹងសៃតានគឺជាបុគ្គលជាសមាសភាពដែលមិនចេះខ្ជិលមិនចេះយឺតយ៉ាវក្នុងការទាញមនុស្សទៅរកផ្លូវខុសទេអញ្ចឹងហើយបានជាការណែនាំរបស់ច្បាប់ថាត្រូវតែប្រុងប្រយ័ត្នអំពីសៃតានប្រយ័ត្នចាញ់មកសៃតានព្រោះគាត់ឧស្សាហ៍ណាស់ឲ្យតែមានឱកាសគឺជ្រៀតចូលអញ្ចឹងការជ្រៀតចូលសម័យនប៊ីនូអាឡៃសាឡាមឬក៏សម័យបន្ទាប់ពីនប៊ីនូអាឡៃសាឡាមមកនេះគឺជ្រៀតចូលតាមរយៈនៃការលើកដំកើង
ឲ្យមនុស្សនឹងយល់ឃើញថាការលើកដំកើងអ្នកដែលស្លាប់ទៅនេះវាជាហេតុផលមួយល្អអញ្ចឹងម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចឈានទៅរកសេរីនៃអល់ឡោះជាម្ចាស់អញ្ចឹងនេះគឺជាចរិតរបស់សៃតានគឺអញ្ចឹងឯងមិនអោសមនុស្សតែម្ដងដើម្បីទម្លាក់ទៅរកផ្លូវខុសទេពេលបើសិនទីធ្វើអញ្ចឹងមនុស្សដឹងហើយប៉ុន្តែម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចនិយាយល្អហើយចំណុចដែលលើកឡើងមកនិយាយតែងតែយើងថាអាណិតស្រឡាញ់ស្រឡាញ់អ្នកនេះស្រឡាញ់អ្នកនោះអញ្ចឹងយើងត្រូវតែយកចិត្តដាក់ចំពោះការស្រឡាញ់នេះប៉ុន្តែបង្កប់នៅនៃយូទៅយូទៅយូទៅវាទៅជារឿងសេរីនៃអល់ឡោះជាម្ចាស់នេះគឺជាចំណុចទី2ដែលយើងឃើញថាបានចេះបានដកស្រង់ចេញអំពីអ្វីដែលអ៊ីប្នុអាបាសបានបញ្ជាក់ប្រាប់ហើយទី3យើងឃើញថាខុតបោះគឺរបៀបរៀបចំអូសទាញមនុស្សរបស់សៃតាននេះមិនមែនអូសទាញឃើញកន្លែងនឹងអូសទាញតែម្ដងអត់ទេគាត់មិនសម្លឹងទៅលើបុគ្គលដែលនៅសម័យនោះទេគាត់សម្លឹងទៅលើសមាសភាពដែលសម័យបន្ទាប់ពីនោះដើម្បីអូសទាញហើយយើងមើលដំណើររឿងពេលដែលរ៉ាជូលុនរីយ៉ាលសាលីសាលីហ៊ូនរសាលីហ៊ីនដែលស្លាប់នេះពេលគឺកបោហើយនេះគាត់អត់មានឲ្យគេទៅគោរពកបោនឹងភ្លេងទេបញ្ជាឬក៏ទាញមនុស្សឲ្យទៅគោរពកបោនឹងភ្លេងអត់ទេប៉ុន្តែទាញឲ្យមនុស្សទៅយកចិត្តទុកដាក់ក្នុងការស្រឡាញ់ទីតាំងនោះតាមរយៈទូអាសំភារល្អឲ្យអ្នកនោះទៅកន្លែងនោះយូរទៅយូរទៅអស់ពីសម័យនឹងទៅសម័យកូនរបស់ពួកគេកាលឡើងមកគេយកការទៅទីនោះគឺជាការចាំបាច់អញ្ចឹងសៃតានគឺខុតតោះរបស់គាត់របៀបរៀបចំនៃការអូសទាញរបស់គាត់គឺអញ្ចឹងឯងមិនអូសភ្លាមទេសិស្សរបស់អ្នកដែលអូសមនុស្សទៅរកផ្លូវខុសក៏ដូចគ្នាដែរគឺរបៀបម្ដងបន្តិចម្ដងបន្តិចនិយាយល្អនិយាយពេលខ្លះយើងមិនអាចញែកបានប្រសិនបើយើងអត់មានមូលដ្ឋានគ្រឹះខាងក្រោយទេអំពីការគោលជំនឿពិតប្រាកដចំពោះអល់ឡោះទេភាសាមួយថាវាបាក់ស្រុបទៅរកគេហ្មងហើយនិយាយមកសំសួនទំនងដល់ទំនងយូរយូរទៅវាទៅជារឿងទុកចិត្តដល់ទុកចិត្តទៅគាត់អូសហើយគ្មានអ្នកណាមួយមកអូសមនុស្សភ្លាមយកទាំងដុំទៅភ្លាមអត់ទេអត់ទេចឹងនេះគឺជារបៀបនៃការបោកប្រាស់របស់មនុស្សលើដុនយ៉ាគឺរបៀបនេះឯងគឺជាជំហាន របស់សៃតានគឺរបៀបនេះឯងគ្រប់ជំនឿឬក៏ការងារផ្សេងៗការបោករបស់មនុស្សគឺចឹងគ្មានអ្នកណាមួយមកបោកប្រាស់ឧទាហរណ៍បោកប្រាស់លុយរបស់បុគ្គលនឹងម្នាក់ឬក៏តាមរយៈចំនួនជួញដូរដែលបោកប្រាស់គេមិនមែនមកដល់ដាក់ព្រមឲ្យយើងមើលទៅឃើញថាអូអានេះបោកអត់ទេល្អណាស់ពីដើមដំបូងមកទុកចិត្តប្រើវិធីសាស្ត្រចឹងចំណុចនេះហើយដែលឥស្លាមណែនាំថាសម្រាប់អ្នកមានជំនឿពិតប្រាកដមួយគឺត្រូវតែប្រុងប្រយ័ត្នចំពោះការអូសទាញរបស់សៃតានដែលវាអូសម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចហើយតាមរូបភាពផ្សេងផ្សេងគ្រប់ច្រកលោហៈទាំងអស់យ៉ាងទី4យើងឃើញថាអ្នកឥស្លាមម្នាក់ៗតាមរយៈអ្វីដែលអ៊ីប្នុអាបាសបានបញ្ជាក់ប្រាប់គឺមិនត្រូវធ្វើប្រហែសដាច់ខាតរឿងប្រការដែលនាំសិរិកនៅអល់ឡោះទោះបីតិចក៏ដោយអមតៈខាថាងអារឿងតិចតួចអត់អីកុំប្រហែសឲ្យសោះអាតិចតួចនឹងហើយយូរយូរទៅនាំឲ្យបញ្ហាកើតឡើងអញ្ចឹងមកសាសនាអ៊ីស្លាមគឺមានរបៀបរបបមួយដែលទប់កុំឲ្យកើតឡើងអបការធំគឺទប់តាំងពីអតូចទៅឥឡូវឧទាហរណ៍ប្រការដែលនាំឲ្យសិរិអល់ឡោះវិនាសាអញ្ចឹងកាលណាជំហានដំបូងយ៉ាងម៉េចឧទាហរណ៍ជឿនឹងគ្រូទាយឧទាហរណ៍ចាគឺជឿនឹងគ្រូទាយមិនទាន់ធ្លាក់ដល់សិរិធំទេសិរិតូចប៉ុន្តែអាជឿដំបូងនេះតិចដល់អាយុទៅទុកចិត្តថាគាត់នឹងគឺជាអ្នកដែលដឹងរឿងអង្គបាំងអានធ្លាក់ដល់សិរិធំអញ្ចឹងមកឥស្លាមហាមថាកុំទៅជឿគ្រូទាយព្រោះវាមិនមែនជាអ្នកដែលដឹងរឿងអង្គបាំងទេជំហានដំបូងអ្នកខ្លះក៏ថាអត់ទេគិតទៅសាកល្បងវាតាប៉ុន្តែយូរទៅទុកចិត្តដល់ទុកចិត្តទុកចិត្តវាបោះជំហានទៅរកអាធំអញ្ចឹងឥស្លាមហាមតាំងពីអតូចទៅដើម្បីកុំឲ្យបោះជំហានទៅរកអាធំចឹងប្រកាសសេរីនេះតិចក្តីច្រើនក្តីគឺកុំឲ្យសោះព្រោះអានឹងឯងដែលនាំឲ្យវិនាសាវិនាសាយ៉ាចំណុចទី5តាមរយៈអ្វីដែលអ៊ីប្នុអាបាសបានពន្យល់ប្រាប់អំពីដំណើររឿងនៃការវិវត្តប្រកាសសេរីពីសម័យនបីនោះបន្តបន្តមនុស្សគឺយើងឃើញថាពេលណាដែលស្លាប់អ្នកចេះអត់ពីនបីនោះទៅគឺហ្វិតណាស់កើតឡើងបន្តបន្តមកចឹងមានន័យថាកាលណានៅអ្នកចេះដឹងគឺអ៊ីប្លីសកំរអូសទាញបានណាតែអស់អ្នកដែលដឹងអស់អ្នកដែលបាយានប្រាប់អំពីលក្ខណៈខុសនិងលក្ខណៈត្រូវគឺវិនាសាសង្គមនឹងភូមិស្រុកនឹងគឺវិនាសាចាប់ដើមទៅម្ដងតិចម្ដងតិចជាពោះសៃតនេះបើសិនជាអត់អ្នកដែលអាវាមអ្នកទូទៅនឹង100អ្នកក៏វាអត់ទាន់សុខចិត្តទេតែបើអស់អ្នកអលឹមម្នាក់វាសុខចិត្តជាងអស់អ្នកអាវាម100អ្នក
มาป้อนเนี่ยพ่อพี่ปลุกเนี่ยอารมณ์มันเนี่ยกอดดังกอดบุญยลพรำเนี่ยภูมิเนี่ยสระเนี่ยวามนะท่านนี่เขาหันนี่เติร์ดจังใส่ตอนอหดบ้านดิปันใต้บอกอหันเนี่ยได้กาปีนังหายใส่ตอนอหงายบ่มพอดจังหายบ้านจิตศาสนาอิสลามแต่ภูมิสระในมวยในมวยเติร์ดแต่มีเนี่ยใจดังถือไม่เอาโกนเจ้าเนี่ยภูมิสระนักบ้านต่อเรียนมาต่อมาต่อคะแนนมอดดับไปช่วยนาสิหัดคณีช่วยตุบสกัดคณีปันใต้เบื้อภูมิสระต่างอหันนั่งเติร์ดกระหายท่าอันมีเนี่ยได้ช่วยแน่นอนคณีเรื่องเพลาเตอร์หรือเพลาเงยเวเงยเรื่องเข้าเรื่องเตอร์แต่นู้คือการรู้เนื้อขนมสังคมเราภูมิสระนักอัสลามัดดีอันดังอันนาฮะแล้วและดังอันนารามดีจังบาลที่เอามาเป็นข้อตอบกระทำเมียนปีจุ่มน้อยประสันบ้ามันเมียนปีจุ่มน้อยนิตย์ดูภูมิดูสระเตอร์มันอัสลามัดรู้เนื้อเต้ตีมวยเตอร์เมียนได้ใจรวมลึกอมปีหกกลมเข้าเตอร์เวเงยอัสลามบ้ามีเนื้อสลามัดเนื้อหายตีปีเตอร์เมียนได้ปรึกษาอมปีสกุพิบเป็ดพระอุตหรภูมิสระมวยอมีนได้ปรึกษาปีสกุพิบยังชื่อยังเตอร์นาเคยไหมปีจุ่มน้อยนี่สำคัญจังมันแมนในยุคจะรวมถ่าไว้ดาวอมาเป็นข้อต่อบานรวมลึกปราบสาระสำคัญเอลมูชารีอาเอลมูกระดกรามจ้าเป็นสาระสำคัญให้ดำไปถอยไปตัดตรังเพลย์ก่อนใต้การรู้เนื้อขนมสังคมก่อนตระการเนี่ยได้เจ๊ขังเป็ดดำไปรู้เนื้อช่วยกาปีสกุพิบได้ผู้ว่าสั้นจะยังสกุพิบยังมันหล่อเมียนจุ่มงื้อมันดังเตอร์นะสุดท้ายยังรู้บ้านประมาณนำไม่ถอยไปตัดจุ่มพอเราจะไปจ้ะจังวัดซ้ำปรนาตีจังบ้านวิชีเป็ดเตะตัวหนึ่งเป็ดนี่เตียงเป็ดสตรีเตียงเป็ดบ่อละคือจำใบดึกนี้ในขนมศาสนาอิสลามเติร์ดแต่เรียนเติร์ดแต่เรียนจังเมียนได้เรียนทางศาสนาของเมียนได้เรียนจุ่มดีขันนี้จุ่มดีขันนู้นดำไม่กลุ่มคนเดียวมอดำภูมิสระมุ้ยหรือคือสังกลมยื่นมุ้ยคือรู้นักดาวอิสลามมันอายถ้าจำเยอะแต่มาจะเมียนบ้านตีหรือก็ทั้งใบเรียนทางศาสนาเรียนทางเอลบูดุนยาทั้งอ้อเว็บบ้านได้บ้านในน้านายนอมเขาเติร์ดเหมือนดังเจตนอมเนี่ยเธอเขาถึงเขาถึงเติร์ดอันนี้ก็อัสลามัดได้อัสลามัดได้เช่นจุดใดนี้ยังเคยถ่ายไว้ได้อิบรูอับบาสบ้านบรรจุปราบองปีไฮพอลทั้งอันนี้บางไฮปราบยังเช่าจุดน้อยองปีสระสำคัญได้บ้านการลายในได้บ้านวีวอตในกาเชริกนอลล์ฮุสุบฮานุอัตตาลา